វីដេអូនេះខ្ញុំនឹងបង្ហាញអំពីលេខទូរស័ព្ទដាក់ឈ្មោះហើយដាក់រូបទៀតនៅពេលដែលគេខលចូលមកវានឹងបង្ហាញរូបម្ចាស់លេខទូរស័ព្ទដែលខលមកឲ្យយើងស្គាល់ថាជាអ្នកណាខ្លាចមែនតែនបងប្អូនហើយបើចង់ដឹងថាតើគេធ្វើដាក់បែបណាតោះមើលទាំងអស់គ្នាបាទជាដំបងបងប្អូនចូលកន្លែង phone នេះមកកន្លែងយើងទូរស័ព្ទហ្នឹងបាទហើយចុចឡើងរួចហើយបងប្អូនវាយលេខដែលយើងចង់ដាក់រូបហ្នឹងដាក់ចូលមកវាយលេខនឹងចូលមកបងប្អូនណាពេលដែលវាចេញបានលេខនេះបងប្អូនចូលកន្លែងសញ្ញាលេខបូកនេះចុចបូកមកដើម្បីសេវឈ្មោះហើយបងប្អូនចូលមកកន្លែង create new contact នេះបាទចុចលើវាមួយមកនេះចេញឲ្យយើងដាក់ឈ្មោះហើយបងប្អូនណាអញ្ចឹងយើងវាយឈ្មោះចូលមកបាទពេលដែលយើងវាយឈ្មោះអីបានចប់សពរួចបងប្អូនចូលកន្លែងនេះបាទកន្លែងរូបថតនេះណាចូលយករូបថតបាទវានឹងលួចចេញបែបនេះបងប្អូនចូលក្នុង gallery ដើម្បីយើងចូលទៅយករូបថតដែលយើងបានចង់ដាក់នៅលើឈ្មោះនេះបាទអញ្ចឹងយើងចូលមកបងប្អូនជ្រើសរើសរូបណាដែលត្រូវនឹងឈ្មោះលេខទូរស័ព្ទដែលបងប្អូនចង់ដាក់អញ្ចឹងបងប្អូនចូលយកទៅនេះខ្ញុំបានរៀបរូបនេះទុករួចហើយបងខ្ញុំយករូបនេះមកពេលដែលវាចេញបែបនេះបងប្អូននេះវាអត់ពេញមុខពេញមុខវាតម្រូវឲ្យតែយើងយកពេញមកម្មូលនេះបងប្អូនណាអញ្ចឹងបងប្អូនសេរីប្រអប់វា4ជ្រុងនេះឡើងឲ្យចំមុខនេះបានហើយបងប្អូនវាសមរម្យហើយយកចុចបានបងប្អូនចុចបានយកកន្លែងនេះបងប្អូនណាបាទចុចបានរួចហើយបងប្អូនសេវវាមកជាការស្រេចរបស់បងប្អូននេះឥឡូវចេញរូបនេះមកឃើញបងប្អូននេះរូបនេះហើយនឹងឈ្មោះនេះលេខនេះជារូបនេះជាម្ចាស់លេខរបស់នឹងអញ្ចឹងយើងស្គាល់នៅពេលដែលគេខលចូលមកវានឹងលូតចេញបែបនេះយើងស្គាល់ថាអ្នកណាខលមកចូលយើងហើយបាទវីដេអូនេះចប់ប៉ុណ្ណឹងហើយអរគុណច្រើនបងប្អូនដែលបានតាមដានពីដើមរហូតដល់ចប់បើបងប្អូនចូលចិត្តសូមជួយចុច like មួយហើយនិង share មួយផងបាទអរគុណច្រើន